អើព័ត៌មានខ្មែរយើងឥឡូវវាផ្លែកផ្លែកហើយនយោបាយវាចាស់ដើរតែលឿនឥឡូវវាជុតដល់មានដំណោះស្រាយបងប្អូនចាំ2013នយោបាយខ្មែរតឹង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 ស្រាប់ដល់ធូធូលហើយមកដល់ធូវាលឿនទៀតអញ្ចឹងឥឡូវនយោបាយឆាកនយោបាយសុខខ្មែរឥឡូវវាលឿនណាស់ផ្លាស់ប្ដូរលឿនណាស់បងប្អូនជួនកាលទៅយើងមិននឹកដល់ស្មានរឿងអីកើតឡើងស្រាប់តែរឿងមួយដែលយើងមិននឹកស្មាននោះវាកើតឡើងដូចរឿងអាណែមេត្រាទី45ស្ទួននឹងឥឡូវព្រះមហាក្សត្របានសញ្ញាទទួលស្គាល់ជាច្បាប់ហើយបាទនៅថ្ងៃអាទិត្យនៅប្រទេសកម្ពុជានឹងឥឡូវព្រះមហាក្សត្រនឹងបានសញ្ញាទទួលស្គាល់ហើយច្បាប់នឹងអញ្ចឹងមានន័យថាលោកហ៊ុនសែនគាត់អាចទទួលយកពាក្យស្នើរបស់សមាជិកសភាគណៈបក្សសង្គ្រោះជាតិ118នាក់ឥឡូវមានតែ117ទេអ្នកណាដែលស្នើលោកហ៊ុនសែនសូមចាប់ផ្ដើមធ្វើនយោបាយវិញហ្នឹងឥឡូវមានសិទ្ធហើយលើកលែងតែលោកកឹមសុខាហើយនិងលោកជាមច័ន្ទនេះដែលគាត់មរណៈលោកកឹមសុខាគេមិនអនុញ្ញាតឲ្យទេព្រោះគាត់ត្រូវឡើងតុលាការបាទអញ្ចឹងបើនិយាយឲ្យចំទៅសល់តែ116នាក់ទេដែលអាចស្នើហ្នឹងក៏ប៉ុន្តែដោះស្នើហើយទៅរដ្ឋាភិបាលនឹងជ្រើសរើសទៀតមិនមែន116នាក់ហ្នឹងស្នើបានចូលធ្វើនយោបាយទាំងអស់គ្នាវិញបានទេស្នើអ្នកណាស្នើមកគេត្រូវណាគេត្រូវជ្រើសរើសតែអ្នកហ្នឹងធ្លាប់ប្រកាសធ្វើវិធងសនាឃោសនាប្រឆាំងរដ្ឋាភិបាលអត់បើធ្វើប្រឆាំងរដ្ឋាភិបាលនៅក្នុងតាមអន្តរបណ្ដាញឯតាមវីដេអូឃ្លីបនេះនេះកន្លែងធ្វើបាតកម្មអីគេអាចបដិសេធបាទអញ្ចឹងมันមានន័យតែ116ហ្នឹងនឹងបានទៅធ្វើនយោបាយវិញនេះហើយសូមជម្រាបបងប្អូនអ្នកណាដែលនេះចំពោះទស្សនៈខ្ញុំខ្ញុំអត់គ្រប់គ្រងទេអ្នកដែលអត់មានកំហុសហើយសូមទោសហ៊ុនសែនដើម្បីចេញពីគុកតាំងពីដើមខ្ញុំអត់គ្រប់គ្រងទេព្រោះយើងអត់មានកំហុសអីយើងជាប់គុកហើយរឿងអីយើងសូមត្រូវសូមទោសហ៊ុនសែនសូមទោសហ៊ុនសែនលុះត្រាយើងមានទោសដែលគេចាប់ដាក់គុកអានឹងរឿងដែលខ្ញុំមិនគ្រប់គ្រងឥឡូវក៏ដូចគ្នាដែរអ្នកណាក៏ដោយសមាជិកសភាណាក៏ដោយឲ្យតែសុំស្នើហ៊ុនសែនស្នើរដ្ឋាភិបាលកម្ពុជាដើម្បីបន្តជីវិតនយោបាយវិញខ្ញុំអត់គ្រប់គ្រងព្រោះมันមានជាកំហុសបងប្អូនឬអីយើងទៅស្នើតែបងប្អូនទៅស្នើមានន័យថាបងប្អូននឹងធ្វើតាមទៅហ៊ុនសែនបត់បែនណាធ្វើនយោបាយមិនកើតហ៊ុនសែនលេងភ្លេងញាក់ទៅញាក់តាមហ៊ុនសែនទៅហ៊ុនសែនលេងភ្លេង slow ទៅនាំគ្នារួមអោបស្លូទៅហ៊ុនសែនលេងឆាសារវ៉ាន់រួមសារវ៉ាន់ទៅធ្វើនយោបាយមិនកើតអញ្ចឹងបាទថាក្នុងកលៈសានេះអត់មានខ្ញុំគ្រប់គ្រងពាក្យសម្ដីលោកសំរងស៊ីអត់ត្រូវទៅស្នើឲ្យសុំហ៊ុនថាសែនធ្វើនយោបាយទេព្រោះអ្នក118អ្នកហ្នឹងអត់មានទោសអីផងបាទមកទៀតអ្នកប្រជុំមិត្តឯឆ្ងល់តែចូលក្នុងលូមកស្ដាប់អីបើថាខ្ញុំនឹងអ្នកវិភាគក្នុងលូហើយលូមកចូលលូស្ដាប់ទៅអីទៅជឿមកណាខ្ញុំអត់គាំទ្រទេព្រោះអត់មានទោសហើយអារឿងគេបំបិតមិនអោយធ្វើនយោបាយហ្នឹងអត់មានយើងដឹងអាហ្នឹងសិតល្បិចកលហ៊ុនសែនទាំងអស់មិនចង់អោយគណៈបក្សសង្គ្រោះជាតិហ្នឹងមានឈ្មោះមានសិតបោះឆ្នោតមានគណៈមានសិទ្ធិបង្កើតគណៈបកបោះឆ្នោត2018អញ្ចឹងសិតជាល្បិចទាំងអស់រឿងអីយើងទៅសុំស្នើរឿងអីយើងទៅសុំទោសបាទ
ហើយបើសុំទោសស្នើអញ្ចឹងដែរនាំគ្នាចូលគណៈបកប្រជាជនទាំងអស់ទៅកុំឲ្យថ្ងៃក្រោយពិបាកសុំទោសកុំឲ្យថ្ងៃក្រោយពិបាកស្នើចូលទៅប្រើគណៈបកប្រជាជនបដ ாய் ទៅបាទអានេះខ្ញុំនិយាយត្រង់ត្រង់បើថានៅក្នុងគណៈបកសង្គ្រោះជាតិអត់មានត្រូវធ្វើរឿងណារឿងគេថារឿងល្ងងខ្លៅអញ្ចឹងណាឬក៏មួយគេថារឿងអាត្មានិយមអញ្ចឹងណាបាទបើវល់អេទិចសុំទោសហ៊ុនសែនវល់អេទិចស្នើហ៊ុនសែនអញ្ចឹងធ្វើគណៈបកប្រឆាំងធ្វើអីខ្មាស់គេទៀតណាគណៈបកប្រឆាំងមានន័យថាយើងនឹងប្រឆាំងយើងមានគេហៅថាគេលោស្មើប្រហាក់ផែលជាមួយគណៈបកប្រជាជនណាបើបន្តិចវល់ស្នើបន្តិចវល់ថាសុំទោសអញ្ចឹងគេលោយើងអត់ណាគេលោយើងមិនស្មើប្រហាក់ផែលដល់ LDP ប្រហាក់ផែលខ្មែរជប់ក្រដែរវល់បន្តិចស្នើបន្តិចសុំទោសអញ្ចឹងអញ្ចឹងឈប់បំរើគណៈបកសង្គ្រោះជាតិទៀតទៅនាំខ្មាស់គេអ្នកណាដែលមានគម្រោងការដែលទៅស្នើតិចស្នើចេះតិចសុំទោសអញ្ចឹងអានេះខ្ញុំនិយាយត្រង់ត្រង់បាទបើតាំងធ្វើអ្នក boxing អ្នក wrestling កុំឲ្យចោះចាញ់បាទសុស្ដីលោកដេវីនបាទធ្វើអ្នក boxing បើថាអេបើថាឯកឡូគណៈបកសង្គ្រោះជាតិប្រហែលគណៈបកប្រជាជនដែរឡើង wrestling ដូចគ្នាមិនបាច់សុំស្នើសុំទីណាមិនបាច់សុំទីអីតែគេវាយមើងមើងវាយបដ ாய் ទៅយកចាញ់ឈ្នះបដ ாய் កុំឲ្យរបៀបតិចសុំទីសុំទោសអញ្ចឹងបាទអញ្ចឹងគីឡូអត់ណាបាទអានេះខ្ញុំនិយាយត្រង់ធ្វើអញ្ចឹងវាខ្មាស់ប្រជាជនអ្នកគាំទ្រទៀតណាអានេះខ្ញុំរិះគន់ដោយស្ថាបនាអ្នកណាក៏ដោយដែលម្រងដាក់ពាក្យស្នើហ៊ុនសែនធ្វើនយោបាយវិញគីឡូអត់ណាបាទអ្នកហ្នឹងគឺអាត្មានិយមមន់សំឡទេណាសួស្ដីលោកភីរសុខសប្បាយបាទសួស្តីលោក GC សុខសប្បាយមកសួស្តីលោកធូ KA អញ្ចឹងបាទថាឥឡូវលោកតាអ្នកណាស្អីមកមួយទៀតអូខេហើយអ្នកណាឥឡូវលោកតាគង់គាំគាត់ខ្លាចទៅជាមន់សឡមួយអានេះខ្ញុំអត់មើងងាយគាត់ទេតែខ្ញុំនិយាយការពិតគាត់ខ្លាចទៅជាមន់សឡហើយបាទសុំទោសគាត់ខ្លាចជាមន់សឡដោយសារអីដោយសារគាត់ត្រូវហ៊ុនសែនចាប់គំនាបគៀបធ្វើចំណាប់ខ្មាំងហើយគាត់ថាចំណាប់ខ្មាំងគាត់គេមិនចាប់គាត់ដាក់គុកដោយលោកកឹមសខាទេគេចាប់ដីធ្លីសុខធម៌សម្បត្តិគាត់នឹងដាក់គំរាមតាលោកតាគង់គាំអត់ធ្វើតាមគេរឹបយកដីធ្លីគេរឹបយកផ្ទះសម្បែងរាប់លានដុល្លារនៅគេអត់បាច់ចាំចាប់គាត់ដាក់គុកទេគេគំរាមរឿងទ្រព្យសម្បត្តិអញ្ចឹងបើលោកតាគង់គាំនឹងគាត់ខ្លាយទៅជាចំណាប់ខ្មាំងហើយគាត់ត្រូវជាប់ឃុំនៅលើទ្រព្យសម្បត្តិខ្លួនឯងមើលគាត់តើអញស្នេហាជាតិឬក៏ស្នេហាលុយរាប់លានអញ្ចឹងលោកតាគង់គាំនឹងគាត់មិនអាចស្នេហាជាតិបានទេតែស្នេហាជាតិគាត់ត្រូវអស់ហើយលុយរាប់លានដុល្លារហ្នឹងទ្រព្យសម្បត្តិអញ្ចឹងបើខ្ញុំថាខ្ញុំនិយាយដដែលអ្នកណាដែលតាំងខ្លួនស្នេហាជាតិណាមានទ្រព្យសម្បត្តិនៅស្រុកខ្មែរបាទអាចតែនិយាយតែពេលឥឡូវថ្ងៃមុខលេងនិយាយកើតហើយស្នេហាជាតិលេងកើតហើយព្រោះហ៊ុនសែនគៀបបាទអ្នកណាក៏ដោយណាឲ្យតែមានលុយច្រើននៅស្រុកខ្មែរថ្ងៃក្រោយហ៊ុនសែនគៀបផ្សេងតែខ្លួននៅស្នេហាជាតិលេងកើតដែរបាទអញ្ចឹងព័ត៌មានចេញជាក់លាក់ឲ្យច្បាស់លាស់ឲ្យថាលោកតាគង់គាំគាត់នឹងទៅ testify ឆ្លើយគាត់នឹងទៅធ្វើជាសាក្សីនៅក្នុងតុលាការ
នៅក្នុងសាវនាការដែលកាត់ទោសលោកកឹមសុខាហ្នឹងពេលដែលគេកាត់ទោសលោកកឹមសុខាលោកតាគង្គមនឹងទៅធ្វើជាសាក្សីចង្អុលទោសដាក់លោកកឹមសុខាគាត់នឹង testify ដោយថាគាត់ថាគាត់ធ្លាប់ជាទីប្រឹក្សាគណៈបក្សសង្គ្រោះជាតិគាត់ដឹងថាលោកកឹមសុខាហ្នឹងលោកដៃតាក់ទងជាមួយអាមេរិកគាត់នឹងទៅធ្វើអញ្ចឹងបើតាមព័ត៌មានគាត់នឹងទៅ testify ណាអញ្ចឹងតុលាការប្រទេសកម្ពុជានឹងមានលេសគេយកគ្នាឯងវាយគ្នាឯងឃើញទេបងប្អូនគេអត់យកគណៈបកប្រជាជនមក testify មកនិយាយធ្វើសាកសីប្រឆាំងគណៈបកសង្គ្រោះជាតិវាមិនសមព្រោះគណៈបកប្រជាជនជាគូបដិបកអញ្ចឹងគេខ្ចីដៃយើងវាយគ្នាយើងគេដឹងតែលោកតាគង់គាត់មានទ្រព្យសម្បត្តិច្រើនជាទីប្រឹក្សាទីប្រឹក្សាជាន់ខ្ពស់គេគម្រាមគាត់ឥឡូវទីបញ្ចប់ឃើញមើលអាលើកទី1គេគម្រាមគាត់គាត់មកឲ្យកូនប្រុសគាត់បង្កើតគណៈបកឆន្ទៈខ្មែរយើងដឹងហើយតែបង្កើតបោះឆ្នោតទុបជើងក្រីអាហ្នឹងទី1ឥឡូវចំណុចទី2ឃើញទេគេគៀបដល់លោតតែបានចូលគំនាបគេគេគៀបដល់លៀនអាចនឹងបងប្អូនណាអស់ពីអាចដុំរហូតដល់អាចរៀកដល់គៀបដល់រៀកមកសត្វទឹកទៀតរៀកមកអស់ពីទឹកចាញ់ឈាមទៀតលោកតាគង់គំគេនឹងគៀបរហូតបាទអ្នកណាចូលគំនាបគេគៀបរហូតឥឡូវគេគៀបគាត់ឲ្យគាត់ធ្វើជាសាក្សីឆ្លើយដាក់លោកកឹមសុខាណាអញ្ចឹងបានថាខ្ញុំនិយាយខ្ញុំធ្លាប់និយាយ clip យូរហើយតាំងខ្ញុំថាលោកកឹមសុខាបើគេដោះលែងក្រោយគេបំផុតហើយមិនមែនដោះលែងដោយគ្មានទោសទេខ្ញុំបាននិយាយប្រហែលខែមុនហើយខ្ញុំថាលោកកឹមសុខាគេនឹងរកទោសគាត់ឃើញគេនឹងរកទោសគាត់ធ្វើដោយករណីអីក៏ដោយគេនឹងចាប់ទោសគាត់ទម្លាក់ទោសគាត់ដល់បានឥឡូវឃើញគេខ្ចីដៃលោកគុំគង់គំយកមកប្រើដល់អញ្ចឹងតឡាការគេថាមានសាក្សីតាសាក្សីនៅក្នុងបកសង្គ្រោះជាតិណាឥឡូវឃើញអ្នកនៅក្នុងបកសង្គ្រោះជាតិដឹងថាលោកកឹមសុខានឹងលោកដៃជាមួយអាមេរិកចង់រំលំរដ្ឋាភិបាលគាត់តែប៉ុណ្្នឹងគេយកគ្នាយើងមកវាយគ្នាយើងអញ្ចឹងយើងទៅបន្ទោសហ៊ុនសែនអាមេរិកយើងដឹងថាល្បិចហ៊ុនសែនហ្នឹងវាស្មោករោក៏ប៉ុន្តែប្រជាជនមួយចំនួនអន្តរជាតិមួយចំនួនណារោគលេះចាប់ហ៊ុនសែនអាមេរិកកើតបើលោកតាគង់គំគាត់ឆ្លើយចេញពីមាត់គាត់ណាដឹងថាល្បិចកលហ៊ុនសែនក៏ដោយក៏ប៉ុន្តែពិបាកធ្វើស៊ីហ៊ុនសែនព្រោះហ៊ុនសែនយកគណៈបកសង្គ្រោះជាតិមកប្រឆាំងគណៈបកសង្គ្រោះជាតិអញ្ចឹងបានថាបើចំហោយើងមិនរឹងប៉ឹងយើងណាយើងផ្លាញតែគ្នាឯងហ្នឹងស្នេហាជាតិមានទ្រព្យសម្បត្តិណាទីបំផុតទៅគ្មានស្នេហាជាតិតែស្នេហាទ្រព្យសម្បត្តិតែខ្លាចបាត់បង់ទ្រព្យសម្បត្តិឆ្លើយដាក់គ្នាឯងហ្នឹងលោកតាគង់គំជាមនុស្សទី1ទីទៀតមិនដឹងណាមិនដឹងហ៊ុនសែនគៀបនរណាទៀតទេអ្នកណាមានទ្រព្យសម្បត្តិក្នុងគណៈបកសង្គ្រោះជាតិហ្នឹងដែលមានទ្រព្យសម្បត្តិដីទ្រីរាប់លានហ្នឹងហ៊ុនសែនអស់ពីគៀបលោកតាគង់គំគេថាអេណាគេប្រជាជនចោតតែពេលលោកតាគង់គំមកគៀបមកឆ្លើយដាក់លោកកឹមសុខាប្រជាជនចោតអញ្ចឹងហ៊ុនសែននឹងទៅគៀបអ្នកផ្សេងដើម្បីយកចំនួនមកប្រឆាំងមតិយល់ខ្ញុំនិយាយបងប្អូនបើលោកតាគង់គំតែម្នាក់ហ៊ុនសែនអត់សូវមាន credibility អត់សូវមានលេសទេអញ្ចឹងហ៊ុនសែនទៅគៀបសមាជិកសភាណាមួយទៀតនៅក្នុងសង្គ្រោះជាតិយកម្នាក់ទៀតមកដាក់ក្លឹបអញ្ចឹងវាបានចំនួនមកបែកអាប់ណាមកគ្រប់គ្រងតឡាការកម្ពុជា
ខ្ញុំអត់ដឹងអ្នកណាទៀតទេព្រោះខ្ញុំមិនយល់ប៉ុន្តែខ្ញុំជឿថាហ៊ុនសែននឹងគៀបអ្នកផ្សេងមិនដឹងអ្នកណាអ្នកណីទេបងប្អូនចាំតែមើលណាបាទអញ្ចឹងបាទបងប្អូនមួយចំនួនគាត់និយាយត្រូវគាត់ថាធ្វើនយោបាយហ៊ុនសែនវាគ្មានវាតណ្ដែលណ្ដែលទេមិនឈ្នះហ៊ុនសែននិយាយពីរឿងបោះឆ្នោតរឿងអីព្រោះច្បាប់នៅលើហ៊ុនសែនហ៊ុនសែនមានច្បាប់ក្នុងដៃហ៊ុនសែនមានច្បាប់ក្នុងដៃហ៊ុនសែនមានអំណាចក្នុងដៃហ៊ុនសែនមានលុយអាច្បាប់នឹងហ៊ុនសែនប្រើបដូរថ្ងៃណាក៏បានអាលុយនឹងណាគណៈបកសង្គ្រោះជាតិណាយើងចំហូទុនមើលទៅគណៈបកអញដោយអត់ស្រួលបែបចាញ់ហ៊ុនសែនញេញៃហ៊ុនសែនដល់មើលទៅមិនស្រួលហ៊ុនសែនបុកលុយមកបែកបដូរទៅគ្រប់ត្រង់ហ៊ុនសែនហើយបើអ្នកណាចំហូរឹងមិនទិញមិនលក់សំឡុតមិនខ្លាចហ៊ុនសែនប្រាគំរាមហើយបើគំរាមឲ្យមិនខ្លាចដូចថាសំឡុតមិនខ្លាចចាប់ដាក់គុកមានតែប៉ុណ្្នឹងបាទឥឡូវតែបើតាមខ្ញុំដឹងបងប្អូនហ៊ុនសែនចង់ចាប់សមាជិកសភាសង្គ្រោះជាតិម្នាក់ដែលនៅថៃក៏តែពួក CIA អាកាំងដឹងមុនពួកចង់ចាប់គាត់ដើម្បីយកឆ្លើយដាក់លោកកឹមសុខាពីអ្នកលោកតាគង់គួមដើម្បីយកចំនួនដូចខ្ញុំនិយាយហ្នឹងតែដល់ពួក CIA អាកាំងដឹងជួយសមាជិកសភាម្នាក់ដែលនៅស្រុកថៃហ្នឹងរត់ទៅក្រៅប្រទេសបដោះទៅក្រៅប្រទេសរួចកុំអីហ្នឹងហ៊ុនសែនទៅស៊ីសុះគ្នាជាមួយរដ្ឋាភិបាលយោធាថៃហ្នឹងដើម្បីបដូរគ្នាខ្ញុំបាននិយាយឃ្លីបហ្នឹងយូរហើយខ្ញុំថាបងប្អូននៅក្នុងស្រុកថៃខ្ញុំនិយាយតាំងពីឆ្នាំមុនខ្ញុំថាអបប្រយ័ត្នខ្ញុំនិយាយយូរហើយប៉ុន្តែបងប្អូនមិនជឿទេគាត់ខ្ញុំនិយាយហើយគេចាប់អីអាថាកូនខ្មែរចាប់សុខាហើយលោកសមាជិកសភាថ្មីថ្មីហ៊ុនសែនមានទំនាក់ទំនងជាមួយរដ្ឋាភិបាលយោធាថៃម៉ងដោះដូរគ្នាចង់ចាប់ឲ្យរដ្ឋាភិបាលថៃចាប់សមាជិកសភាសង្គ្រោះជាតិនៅថៃហ្នឹងយកមកដូរគ្នាព្រោះនៅក្នុងស្រុកខ្មែរហ្នឹងមានពួកអាវស្អីអាវហោមអាវស្អីដែលប្រឆាំងរដ្ឋាភិបាលយោធានៅក្នុងស្រុកខ្មែរដែរអញ្ចឹងហ៊ុនសែននឹងចាប់ពួកហ្នឹងដើម្បីបដូរជាមួយសមាជិកសភាសង្គ្រោះជាតិនៅស្រុកថៃក៏ប៉ុន្តែពួក CIA អាកាំងដឹងលឿនក៏និយាយថាអាកាំងមិនដឹងអាកាំងដឹងខ្ទេចស្រុកខ្មែរអាណាក្បត់អាណាបងប្អូនហើយគ្មានណាលាក់ជាមួយអាកាំងបានទេអ្នកណាក៏ដោយក្នុងសង្គ្រោះជាតិដែលធ្វើការហ៊ុនសែនក៏ស្មានអាកាំងមិនដឹងតែអាកាំងមិនមាត់គេចង់ដឹងមើលអ្នកឯងកាឡាដល់ទៅណាទៀតល្បិចដល់ណាទៀតគេដឹងតែទាំងអស់កុំណាអញ្ចឹងមកថាហើយអ្នកណាក៏ដោយដែលនៅក្នុងប្រទេសអាកាំងដែលធ្វើឲ្យយកការយកអីជួយគណៈបកប្រជាជនស្មានអាកាំងមិនដឹងកុំថាអាកាំងមិនដឹងណាគាត់ណាអាកាំងគេមិនធ្វើអាកាំងតែវាធ្វើគ្រប់បដោយវាអត់និយាយច្រើនទេអត់ឲ្យយើងដឹងទៀតតែវាធ្វើគ្រប់ម៉ាអានឹងខ្ញុំអ្នកនៅស្រុកអកាំងខ្ញុំដឹងគេអកាំងអត់ដែលវាយស្មើមើលពោះឯងបងប្អូនបដោយឯងដល់ជនអាក្រិតហ្នឹងស្មានដឹងគ្មានអាណាធ្វើឯងអត់អាណាចាប់អារម្មណ៍ធ្វើអីបានស្រាប់ចិត្តចិត្តដល់តាពេលវាលេងគ្រឹបភ្ញាក់បដោយបាទអឡូវនេះណាមកព័ត៌មានអីទៀតបាទអ
អញ្ចឹងដូចខ្ញុំនិយាយមុនដំបូងខ្ញុំបងប្អូនលោកកឹមសខាគេមិនដោះលែងដោយគ្មានកំហុសទេហ៊ុនសែនធ្វើល្បិចសពគ្រប់ទាំងអស់ដើម្បីដាក់ទោសលោកកឹមសខាហើយក្រោយពីដាក់ទោសហើយខ្ញុំជឿប្រកាសហ៊ុនសែននឹងស្នើទៅព្រះមហាក្សត្រសាត់ឲ្យដោះលែងលោកកឹមឲ្យលើកទោសឲ្យលោកកឹមសខាហើយណាអានឹងគឺជាល្បិចកលហ៊ុនសែននៅលើគោកបងប្អូនអត់ដោះលែងលោកកឹមសខាដោយគ្មានទោសទេបើដោះលែងលោកកឹមសខាដោយគ្មានទោសអ្វីអ្វីដែលសង្គ្រោះជាតិបាត់បង់ត្រូវបានមកដោយមកវិញ 100% អានឹងឡាជឹកវាអញ្ចឹងអញ្ចឹងហ៊ុនសែនត្រូវតែដាក់ទោសលោកត្រូវតែរកលោកកឹមសខាឲ្យមានទោស How to find guilt How to convict Mr. កឹមសខាសួស្តីលោកគីនាងបាទក៏ប៉ុន្តែដល់ដាក់ទោសលោកកឹមតឡាការរកទោសលោកកឹមសខាឃើញហើយបានស្នើឲ្យព្រះមហាក្សត្រលើកលែងទោសទៅអញ្ចឹងហ៊ុនសែនមានគុណទៀតណាឯលោកកឹមសខាក៏តែខ្ញុំតែណាខ្ញុំចង់ឲ្យប្រទេសខ្មែរមានលទ្ធិប្រជាធិបតេយ្យតែហ៊ុនសែនបង្កើតគុណខ្លួនឯងដើម្បីបង្ហាញអន្តរជាតិថាហ៊ុនសែនជាមនុស្សចេះអនុគ្រោះឲ្យគូបដិបត្តិណាហ៊ុនសែនមិនមែនដាក់ទោសលោកកឹមសខាឯណាហ៊ុនសែនតើដែលស្នើឲ្យព្រះមហាក្សត្រជួយដោះលោកកឹមសខាណែវាទៅជាហ៊ុនសែននឹងមានគុណទៅទៀតណាបងប្អូនណាហើយចង់ឲ្យហ៊ុនសែនរដ្ឋាភិបាលគណៈបព្វជិជនលើកដែលលើកសង្គ្រោះជាតិមកវិញក៏លើកសង្គ្រោះជាតិបង្កើតបើលោកកឹមសខាមានទោសមែនណា He is convicted អញ្ចឹងរឿងសង្គ្រោះជាតិត្រូវឡើងមកវិញត្រូវអនុគ្រោះមកវិញ118អ្នកអីអីត្រូវធ្វើនយោបាយមកវិញវាពឹងទៅលើហ៊ុនសែនទៀតហ่ะពឹងទៅលើមេត្តាករណាផោះហ៊ុនសែនផោះរដ្ឋាភិបាលទៀតហ่ะអញ្ចឹងលោកកឹមសខាអត់មានត្រូវលើកលែងទោសដល់តាទេទេបងប្អូនលោកកឹមសខាច្បាស់ជាគេនឹង find គេ convict him ហើយច្បាស់គេចាប់ថ្នាក់គាត់ហើយបាទដើម្បីថ្ងៃក្រោយទៅហ៊ុនសែនអាច control នយោបាយទាំងអស់ចង់ឲ្យអ្នកណាធ្វើនយោបាយវិញក៏បានចង់ឲ្យសង្គ្រោះជាតិមានជីវិតមកវិញក៏បានហើយបើឲ្យសង្គ្រោះជាតិមានជីវិតមកវិញក្នុងលក្ខណៈអីអីស្រេចតែហ៊ុនសែនចាត់ចែងព្រោះលោកកឹមសខាជាមនុស្សមានទោសបាទអាហ្នឹងនយោបាយហ្នឹងវាអញ្ចឹងបងប្អូនវាកលាហ្នឹងវាអញ្ចឹងបាទអានេះតាមខ្ញុំមើលឃើញទេបាទបាទសួស្តីលោកគឹមសេងឌួងបាទសុខសប្បាយបាទបាទលោកធួ KH បាទយើងកុំសុំទោសធ្វើអីបើអត់មានទោសឬអីសុំទោសបាទរឿងអីក៏សុំទោសរឿងអីក៏ស្នើអញ្ចឹងយើងមិនមែនអ្នកប្រឆាំងទេបាទអ្នកប្រឆាំងគេមិនដាល់គ្មានទោសឲ្យគេទៅសុំទោសទេហើយមិនដាល់រឿងបាទវាមិនដល់ធ្វើអញ្ចឹងទៅបើសិនជាយើងសុំទោសបើយើងស្នើអន្តរជាតិគេមិនអាចបន្ទោសហ៊ុនសែនបានទេគេបន្ទោសហ៊ុនសែនអត់មិនបានបើយើងជាអ្នកស្នើបើយើងជាអ្នកសុំទោសយល់ខ្ញុំនិយាយបងប្អូនណាអញ្ចឹងអន្តរជាតិគេចាត់ថ្នាក់ហ៊ុនសែនអាមេរិកហ៊ុនសែនថាណាខ្ញុំជួយលើកទោសឲ្យតើខ្ញុំជួយស្នើព្រះមហាក្សត្រឲ្យតើអញ្ចឹងបងប្អូនណាដែលសុំទោសបងប្អូនណាដែលស្នើហ៊ុនសែនបងប្អូនកំពុងតែជួយហ៊ុនសែននឹងឲ្យស្របច្បាប់អន្តរជាតិហើយមើលហើយកុំឲ្យស្រែកប្រាប់ប្រជាជនតើខ្ញុំចេះខ្ញុំចោះ
That's bullshit ជាលេសដោះស្រ័យទេបាទជាលេសដោះស្រ័យទេកុំឲ្យសុំទោសឲ្យស្នើឲ្យមកមកមកនិយាយគ្រុយប្រជាជនណាខ្ញុំអត់គ្រប់គ្រងទេបាទបើមានទោសពិតប្រកបសុំទោសខ្ញុំខ្វល់ទេណាបើមានទោសពិតប្រកបសុំទោសតែបើអត់មានទោសរឿងអីសុំទោសបាទហើយបើសុំទោសឲ្យដូចខ្ញុំនិយាយដដែលបើសុំទោសហ៊ុនសែនឲ្យជប់ធ្វើនយោបាយខ្ញុំគ្រប់គ្រងរស់នៅជាមួយកូនប្រពន្ធឲ្យបានសុខផ្សេងផ្សានទៅណាក៏ប៉ុន្តែបើសុំទោសឲ្យចេញមកធ្វើនយោបាយទៅដដែលហ្នឹងគឺថាវាអស់តម្លៃហើយចំពោះខ្ញុំបាទអញ្ចឹងថ្ងៃក្រោយហ៊ុនសែនគៀបបានទៅដដែលហ្នឹងព្រោះយើងធ្លាប់ខ្លាចហ៊ុនសែនម្ដងហើយលើក្រោយហ៊ុនសែនដាក់គុកទៀតសុំទោសទៀតទៅបាទវាតែប៉ុណ្ណឹងបាទសួស្ដីលោកវាជាសិទ្ធិរបស់ខ្ញុំបាទនិយាយរឿងអីថ្ងៃនេះបាទរឿងបាទរឿងថ្មីថ្មីហ្នឹងលោកគង់គំត្រូវគេចាប់ជាចំណាប់មិនមែនចាប់គាត់ទេប៉ុន្តែគាត់ឲ្យគេរឹតគាត់ជាចំណាប់ណាចំណាប់ខ្មាំងដើម្បីព្រោះឥឡូវហ្នឹងព័ត៌មានចេញលោកគង់គំនឹងចូលទៅធ្វើជាសាក្សីប្រឆាំងលោកកឹមសុខាបាទហើយយើងដឹងហើយពីដើមហ្នឹងគេរឹតគាត់ម្ដងហើយដែលកូនពៅគាត់ហ្នឹងបើកគណៈបកឆន្ទៈខ្មែរគឺដោយសារអញ្ចឹងមើលនិយាយការពិតទៅខ្ញុំមិននិយាយការពិតទៅវាពិបាកឃើញបងប្អូនមួយចំនួនរិះគន់គាត់អញ្ចេះចុះហ្នឹងមកពីអត់យល់រិះគន់គាត់ថាគាត់ចាស់ហើយវែងវាន់អីចេះមែនទេគឺគាត់ជាចំណាប់ខ្មាំងហ៊ុនសែនបើមិនធ្វើតាមហ៊ុនសែននឹងត្រូវអស់ទ្រព្យសម្បត្តិផ្ទះសំបែងដីធ្លីអញ្ចឹងទៅបាទអញ្ចឹងវាពិបាកអញ្ចឹងនយោបាយសុខខ្មែរអ្នកស្នេហាជាតិឥឡូវវាពិបាកអញ្ចឹងបាទវាពិបាកណាស្នេហាជាតិតែមានដីធ្លីមានអីហើយគឺពិបាកហើយណាក៏ដូចណាដែរនៅសុខខ្មែរ Can you spell his name គង់គំបាទ I spell in Cambodia in my ចំណងជើងខ្មែរ but if you go to Phnom Penh postyou will see it KONG first name KORM okay ហើយខ្ញុំនិយាយកັບនៅក្នុងគណៈបកសង្គ្រោះជាតិមានអ្នកខ្លះគាត់នៅមានដីធ្លីនៅស្រុកខ្មែរប៉ុន្តែអញ្ចឹងបានគាត់សង្ងំមិនហ៊ាននិយាយបាទណាអ្នកមានដីធ្លីមានផ្ទះសម្បែងនៅស្រុកខ្មែរឥឡូវសង្ងំអត់ហ៊ាននិយាយទេបាទ No problem okay I can read I cannot read Khmer okay បាទអរគុណលោកគីនាងបាទសួស្ដីលោកចៃអ៊ីពៅមកឥឡូវនេះនយោបាយសហរដ្ឋអាមេរិកគឺផ្លាស់ប្ដូរណាផ្លាស់ប្ដូរច្រើនដែរឥឡូវចិនប្រហែលថ្ងៃនេះចិននិយាយគម្រាមចង់វាយតៃវ៉ាន់ណាបងប្អូនអាតាណាស៊ីនចៅពេញស៊ីចៅពេញណាប្រធានាធិបតីចិនគេថា he has open option មានន័យថានៅមានជំរឹះប្រើតបដើម្បីវាយយកតៃវ៉ាន់មកវិញមានន័យប្រើតបទៅវាយតៃវ៉ាន់មកវិញចិនថ្មីថ្មីនិយាយចឹងប្រធានាធិបតីណា
និយាយថានឹងមានជំរើសធ្វើអញ្ចឹងបានតែអាមេរិកឥឡូវអាមេរិកកំពុងតែឃោសនាបំផុសបំផុលឲ្យប្រទេសតូចតូចដែលមានណែវិបត្តិជាមួយចិននឹងឲ្យងើបឈររួមគ្នាឥឡូវអាមេរិកឃោសនាឲ្យតៃវ៉ាន់ឲ្យកូរ៉េឲ្យហ្វីលីពីនឲ្យយូនីនឹងសហការជាមួយគ្នាប្រឆាំងចិនអាមេរិកអត់អោបដៃទេបងប្អូនមើលព័ត៌មានបាទឲ្យតែត្រូវវាយវាយក្តាំងទៅប៉ឹងមីតបអ្នកវិភាគជាន់ខ្ពស់សហរដ្ឋអាមេរិកមួយចំនួនគេថាសង្គ្រាមចិនហើយនឹងអាមេរិកជាមនុស្សទេនៅក្នុង10ឆ្នាំនេះនឹងអ្នកណែនយោបាយជាន់ខ្ពស់មេតបខ្លះនៅសហរដ្ឋអាមេរិកគេបានទូទាយើងថាក្នុង15ឆ្នាំប្រហែលជាអត់រួចទេសង្គ្រាមអាមេរិកនឹងចិនពួកចិនឥឡូវវាកំពុងតម្លើងខ្សែដុំខ្លាំងណាស់បងប្អូនវាមានមហិច្ឆតាខ្លាំងជាពិសេសអាប្រព័ន្ធខ្សែក្រវ៉ាត់ពាណិជ្ជកម្មហ្នឹងដែលជះឥទ្ធិពលទៅលើ60ប្រទេសជុំវិញពិភពលោកមានប្រទេសខ្មែរមួយដែរកំពុងវង្វាន់កជាមួយចិនហ្នឹងបាទបាទអញ្ចឹងប៉ុន្តែអាមេរិកឥឡូវថ្មីថ្មីបានប្រកាសឲ្យប្រទេសទូចទូចនឹងរួមសាមគ្គីគ្នាប្រឆាំងចិនបាទទាំងយួនប្រកាសរួមទាំងយួនទាំងហ្វីលីពីនម៉ាឡេស៊ីស្អីអីក៏ដោយឲ្យរួមគ្នាប្រឆាំងចិនបាទអូខេហៅឡូណានីតេទឿសុខសប្បាយបាទOkay, អ្នកស្នាជាតិ they having psychological warfare, there won't be a real war. សង្គ្រាមចិត្តសាស្ត្រ okay, វាជាសង្គ្រាមចិត្តសាស្ត្រក៏ប៉ុន្តែអ្នកស្នាជាតិថាប្រហែលជាមិនមានសង្គ្រាមពិតប្រាកដទេវាធម្មតាវា can be accidental. អាប្រទេសពីរនេះវាគ្មានចង់ធ្វើសង្គ្រាមជាមួយគ្នាទេប៉ុន្តែវាធ្វើនឹងគឺវាត្រូវលាយទាំងអស់គ្នាក៏ប៉ុន្តែពាក្យមួយគេថា accidental war អញ្ចឹងបានពួកអាកាំងនិងពួកចិនមេតបធំធំហ្នឹងសូម្បីតែអាមេរិកហើយនិងរុស្ស៊ីក៏ដោយដែរនៅប្រទេសសៃរៀវាតែងតែពេលហោះកប៉ាល់ហោះវាឃោសនាឲ្យមកខាងទៀតដឹងអាមេរិកក៏ដោយពេលវាហោះកប៉ាល់ហោះគៀកទៅតំបន់ណាតំបន់ណាគេហៅថាដែលមាន confusion វាតែងតែប្រាប់រុស្ស៊ីឬប្រាប់ចិនឲ្យដឹងមុនកុំឲ្យដើម្បីជៀសកុំឲ្យគេហៅថាផ្ទុះសង្គ្រាមដោយចៃដន្យគេ accidental war អាហ្នឹងគ្រោះថ្នាក់ណាអាហ្នឹងយើងមើលឃើញតែផ្ទុះតែបន្តិចហ្នឹងគឺថាទៅបដោយ war ទៅបដោយបាទអញ្ចឹងគាត់ថាយើងដឹងថាប្រទេសពីរហ្នឹងមហាអំណាចហ្នឹងវាអត់ចង់មានសង្គ្រាមប៉ុន្តែខ្ញុំខ្លាចថា accidental incident ណា accidental incident ហ្នឹងអាករណីចៃដន្យហ្នឹងដែលធ្វើឲ្យខ្លាចទៅជាសង្គ្រាមអញ្ចឹងគាត់ថាអញ្ចឹងបានអាមេរិកចិនរុស្ស៊ីអីគេខ្លាចតាកូរ៉េខាងជើងវាផ្ទុះអាវុធអញ្ញេញ៉ៃវាខ្លាចទៅរៀលដល់ចិនរៀលដល់ជប៉ុនរៀលដល់អាមេរិកគេខ្លាច accidental ហ្នឹងបងប្អូនអញ្ចឹងចិនបើសិនជាវានៅតែកោងលើអាឈូងសមុទ្រខាងត្បូងចិនវានៅតែជះឥទ្ធិពលថ្ងៃណាមួយវាអាចមកដល់ករណីមួយដែលដោយចៃដន្យសង្គ្រាមដោយចៃដន្យណាពួកវាសាងសង់អាកាសយានតបវានៅកោះសប្បនិមិត្តវាធ្វើកោះសប្បនិមិត្តទៅបាន2 3ទៅហើយនៅជួងសមុទ្រចិនខាងត្បូងអញ្ចឹងវាពង្រាយតបវានៅម្ដុំទៅនឹងចុះបើតបនាវាអាកាំង
កប៉ាល់ហោះកៀងបើកបត្រុយថ្ងៃណាមួយចៃដនទៅណាធម្មតាវាកប៉ាល់ហោះចិនក៏ធ្លាប់បើកឆាបណាណាណានាវាកៀងដែលបើកម្ដុំនឹងដែរតែចៃដនវាអាចផ្ទុះសង្គ្រាមមួយផ្លេតនឹងបាទខ្ញុំខ្លាចតែចឹងឥឡូវពួកសហរដ្ឋអាមេរិកហើយនឹងបកសម្ព័ន្ធសហរដ្ឋអាមេរិកដោយអង់គ្លេសបារាំងកាណាដាអូស្ត្រាលីអត់កាណាដាហ្នឹងតាមខ្ញុំមើលព័ត៌មានបានបន្ថែមនាវាចម្បាំងបើកនៅតាមឈូងសមុទ្រចិនខាងត្បូងហ្នឹងបាទព្រោះចិនវាកំពុងតែពង្រីកអត្តពលអញ្ចឹងបកសម្ព័ន្ធអាកៀងក៏កំពុងតែបញ្ចេញនាវាទៅកន្លែងហ្នឹងដែរដើម្បីកុំឲ្យចិនហ្នឹងលុបយកក្តោបអាកន្លែងហ្នឹងបានអញ្ចឹងដើម្បីកុំឲ្យចិនក្តោបយកអាតំបន់ឈូងសមុទ្រហ្នឹងបានត្រូវតែបង្កើត activity increase activity ទៅបង្កើនចំនួននាវាបើកចុះឡើងទាំងយន្តហោះទាំងនាវាកុំឲ្យចិនវាក្តោបបានអញ្ចឹងបើសិនអាចំនួនវា increase incident the chain of incident នឹងវាអាច increase ដែរភាពចៃដន្យនោះក៏វាអាចឡើងដែរបាទខ្ញុំខ្លាចតែកន្លែងតែនឹងបាទអញ្ចឹងបានថាសុខខ្មែរឥឡូវអាកៀងវាចាំតែជួយគណៈបកសង្គ្រោះជាតិទេព្រោះតែបើគណៈបកសង្គ្រោះជាតិនៅតែសាមញ្ញសាមញ្ញមិនហ៊ានណាមិនហ៊ានតស៊ូមតិមិនហ៊ានប្រឆាំងហ៊ុនសែននៅតែធ្វើអីតាមហ៊ុនសែនបង្វិលអាកៀងនឹងអន្តរជាតិគេជួយយើងឲ្យមិនកើតបាទយើងមើលចរន្តនយោបាយផងយើងធ្វើអីធ្វើដោយទ្រឹស្ដីខ្ញុំនិយាយពីដើមហ្នឹងពួកចិនពួកយួនកុម្មុយនីសវាមានទ្រឹស្ដីវាមានចំណុច3បំបែកជួអត់ធ្មត់នឹងរងចាំអាកាសល្អណាអញ្ចឹងអាកាសល្អយើងមកដល់ហើយសង្គ្រោះជាតិមកដល់ហើយឥឡូវអាកាសល្អមកដល់ហើយហើយបើយើងមិនស្គាល់អាកាសល្អចប់ហើយវាគ្មានចាំអាកាសល្អណាទៀតមកដល់វាតាអាកាសល្អផុតចប់ឥឡូវអាកៀងអន្តរជាតិគេកំពុងតែណាអាកៀងហ្នឹងពួកប៉ានេតូពួកកុលសម្ព័ន្ធអាកៀងកំពុងតែប្រឆាំងចិនហើយលោកហ៊ុនសែនកំពុងតែអោបជើងចិនអញ្ចឹងសង្គ្រោះជាតិជាស្វ័យប្រវត្តិកូនចៅរបស់អាកៀងហើយនឹងបកសម្ព័ន្ធរបស់អាកៀងហើយបើហ៊ុនសែនជាកូនចៅផងណាកូនអុកផងចិនហ៊ុនសែនមិនខ្លាចផងហ៊ុនសែនឌីលរហូតដល់អូបាម៉ាហ៊ុនសែនណាណែណែយាយផ្លែផ្កាអាកៀងខ្លាចផងរឿងអីគណៈបកសង្គ្រោះជាតិណាកូនចៅអាកៀងនៅធ្វើញយញយស្ញោស្ញោអីទៀតបើថាមេវាអួតខ្លួនដាក់គ្នាអាកូននោះវាត្រូវអួតដាក់គ្នាដែរម៉ាហើយយើងនៅចាំអឺចរចាគ្នាចាំអហិង្សាអហិង្សាអូអានឹងវាខុសបែបបត់យើងអត់ស្គាល់កលស័កម៉ាហើយខ្ញុំនិយាយត្រង់យើងមិនស្គាល់កលស័កខុសទៀតសួស្តីលោកទីសេងមែនសុខសប្បាយមែនចិនវាមានលុយច្រើនណាស់វាមិនខ្លាចអាមេរិកទេបាទចិនវាមានលុយច្រើនមែនបាទកាំងជពាក់លុយចិនច្រើនណាស់បាទក៏ប៉ុន្តែកាំងមានលុយសងចិនអាកាំងមានលុយតំកល់សម្រាប់សងចិនរួចហើយបងប្អូនតែអាកាំងវាខ្ចីវាប្រើលុយចិនហ្នឹងធ្វើម្សៅកាន់នំអត់ម្សៅអាកាំងឆ្លាតណាស់បងប្អូន
កុំថាអាកាំងល្ងងអាកាំងយកលុយចិនមកចាយលេងតានៅក្នុង National Reserve អាកាំងមានលុយតម្កល់ទុកសម្រាប់សងចិនអស់ហើយមិនដូចប្រទេសខ្មែរប្រទេស60ប្រទេសដែលជពាក់ចិនគ្មានលុយសងរហូតដល់ណាដល់ជពាក់ចិនដល់ប្រទេសក្រជពាក់ចិនអត់មានលុយសងនៅសរីលង្កាអស់ហើយណាចំណតនីវាជាតិត្រូវសម្បទានឲ្យចិនដល់អត់លុយសងណាប្រទេសម៉ាល់ឌីវម៉ាល់ឌីវនៅក្បែរសរីលង្កានឹងដែរឥឡូវសម្បទានកោះឲ្យចិន10កោះជាងហ្គាណានឹងឲ្យកលែងដីទៅឲ្យចិនជីកត្បូងពេជ្រនឹងច្រើនកលែងដោយសារអត់មានលុយសងចិនអាប្រទេសឌីជីបរីនឹងឲ្យចិនដាក់ទ័ពទៅនៅកលែងទៅនឹងដោយសារបំណុលចិនដែរប្រទេសខ្មែរយើងឃើញកោះកុងកំពង់សោមដោយសាររឿងបំណុលចិនហ្នឹងឥឡូវចិនទិញដីនៅសៀមរាប1200ហិកតាខ្ញុំអត់ជឿថាចិនទិញទេអានេះកាត់បំណុលចិនហើយបើតាមខ្ញុំគិតតាមព័ត៌មានគេថាចិនទិញដី1200ហិកតានៅសៀមរាបដើម្បីសាងសង់រីសតកាស៊ីណូអីហ្នឹងគ្មានចិនទៅទិញឯណាទេកាត់លុយហ៊ុនសែនជាពាក់ហ្នឹងបន្តិចទៀតហ្នឹងអង្គរវត្តខ្ញុំនិយាយដែរបន្តិចទៀតអង្គរវត្តហ្នឹងក្រុមហ៊ុនអប្សរាគ្មានបានកាន់ទៀតទេតែចិនគេថាអញចង់បានអង្គរវត្តម្ដងវិញពេលនោះហ៊ុនសែនត្រូវតាគៀបអប្សរាទាត់អប្សរាចោលណាពួកជពាក់លុយរាប់ចិនរាប់លានពាន់រៀលលានដុល្លារចិនចង់បានអីបានហ្នឹងបងប្អូនជឿមិនជឿលើកលែងតកៅអីហ៊ុនសែនព្រោះបើយកកៅអីហ៊ុនសែនហ៊ុនសែនអត់មានអ្នកណាបំរើចិនទៀតបើចិនវាមិនចង់បានកៅអីហ៊ុនសែនទៅអីមានតែយកហ៊ុនសែនដាក់កៅអីហ៊ុនសែនដើម្បីស្រួលធ្វើការជាមួយគ្នាប៉ុន្តែក្រៅពីកៅអីលោកហ៊ុនសែននឹងចង់បានអីបាននឹងមកចិនវាអាចជះលុយពេញពិភពលោកអាមេរិកអត់មានលុយទេមិនមែនអញ្ចឹងទេអាមេរិកមានលុយបើអាមេរិកអត់មានលុយរឿងអីអាមេរិកជួយណាអាមេរិកមានលុយក្នុងមកពិភពលោកប្រទេសដែលជួយក្នុងពិភពលោកច្រើនជាងគេគ្មានប្រទេសណាក្រៅពីអាមេរិកទេអាមេរិកជួយគ្រប់កន្លែងទាំងអស់ដើម្បីសារព្រោះលទ្ធិប្រជាធិបតេយ្យជួយដើម្បីសារព្រោះលទ្ធិប្រជាធិបតេយ្យបងប្អូនក្នុងពិភពលោកមានតែប្រទេសអាមេរិកទេជួយច្រើនណាជុំវិញពិភពលោកមិនមែនតែអាមេរិកអត់លុយទេអាមេរិកខ្ចីលុយមកចិនមកប្រើលេងទេបងប្អូនមកយករោស៊ីដូចជារបៀបធ្វើនំអត់កិនម្សៅមកលោកទីសេងកថាហ៊ុនសែនវាធ្វើឲ្យខ្មែរបែកបាក់គ្នាឲ្យបងប្អូនមកអរគុណចិនវានិយាយហើយចង់ឲ្យអាមេរិកនិយាយអីនិយាយទៅវាធ្វើផោះវាមកអរគុណយូនឹងចិនជាអ្នកនៅពីក្រោយខ្នងការបំបែកបំបាក់ខ្មែរពិតមែនហើយបាទអរគុណ America has a lot of money to pay back ត្រឹមត្រូវអ្នកស្នាជាតិសូមអកាំងនឹងមានលុយច្រើនដើម្បីបង់មកវិញ America has the national treasure អរគុណខ្ញុំមើលឯកសាររួចហើយអកាំងគេដាក់ក្នុង national treasury ណានៅក្នុង Federal Reserve Treasury ពួកគេ
មានលុយតម្កល់សម្រាប់សងចិនហើយប៉ុន្តែគេមិនសងដូចខ្ញុំនិយាយអញ្ចឹងចិនសងតការប្រាក់ឲ្យយកលុយឲ្យមកចាយលេងមករកស៊ីទៅមានតែប្រទេសទូទូចដែលមិនអាចសងចិនទេដែលជពាក់មណុលចិនមានគ្រោះថ្នាក់បើប្រទេសធំធំគឺជពាក់ចិនអត់មានបញ្ហាទេបាទអាហ្នឹងគឺគេយកលុយមករកស៊ីមកបំលទេបាទអ្នកស្នាជិតនេះណាដាក់មកទៀតមកអាមេរិក has enough weapon to destroy any country អាវុធនឹងវាមានអាវុធនឹងវាមហាអំណាចទាំង3វាមានច្រើនដូចគ្នាមកគាត់ថា technology អាកាំងនឹងវាខ្លាំងបើយើងនិយាយពីអាវុធវិញគឺ technology អាកាំងនឹងវាខ្លាំងគេក្នុងជាងគេក្នុងពិភពលោកបាទហើយណែបកសម្ព័ន្ធអាកាំងនឹងក៏មានច្រើនបាទមហាអំណាចក្នុងពិភពលោកនឹងវាមានបកសម្ព័ន្ធអាកាំងនឹងវាមានច្រើនប្រទេសខ្មែរអនាគតចិនរឹបអូសយកដោយប្រទេសសរីលង្កាអញ្ចឹងឯងបាទបន្តិចទៀតអង្គរវត្តខ្លាយទៅកន្លែងចិនគ្រប់គ្រងបងប្អូនចាំទៅមើលទៅបាទនៅភ្នំបូកគោអីក៏ដូចគ្នាបាទកាសណូនៅភ្នំបូកគោអីក៏ដូចគ្នាចិនវាជះលុយទៅលើអាហ្វ្រិកម្ដង30000លានណាម្ដង30000លានអាមេរិកគ្មានសមត្ថភាពទេមែនអាមេរិកគ្មានសមត្ថភាពទេលោកគីណេងចិនវាជះលុយដើម្បីទៅធ្វើអាណានិគមវាយកលុយធ្វើជាអាវុធបាទវាគ្រប់គ្រងប្រទេសក្រក្របានដោយសារវាបង្កើតបំណុលពេលណាដែលវាបង្កើតបំណុលគឺពេលហ្នឹងហើយវាអាចគ្រប់គ្រងប្រទេសហ្នឹងបានហើយហ្នឹងគឺជាអាណានិគមសម័យថ្មីបាទអាមេរិកធ្វើអញ្ចឹងក៏បានប៉ុន្តែអាមេរិកធ្វើអញ្ចឹងមិនកើតព្រោះអាមេរិកជាបីដាលទ្ធិប្រជាធិបតេយ្យទៅធ្វើដូចចិនអត់កើតទេបាទព្រោះអាមេរិកជាសុខសេរីជាអ្នក increase លទ្ធិប្រជាធិបតេយ្យនេះបង្កើតលទ្ធិប្រជាធិបតេយ្យត្រួតត្រងលទ្ធិប្រជាធិបតេយ្យទៅធ្វើដូចចិនអត់កើតទេបាទចំឡាយដែរទេដែលមិនឃើញសំរងស៊ីឆេញមុខប្រតិកម្មជាមួយនឹងថ្ងៃ7មករាដោយរាល់ឆ្នាំនោះខ្ញុំអត់ដឹងទេលោកខាន់សវណ្ណព្រោះខ្ញុំមិនសូវបានតាមដានដែរនិយាយការពិតតារឿងថ្ងៃ7មករាឯងវាដូចជាវាហួសដលីនិយាយការពិតប៉ុន្តែនិយាយការពិតទៅវាចំពោះប្រជាជនខ្មែរគួរតែហួសដលីក៏ប៉ុន្តែយ៉ាងណាក្តីបើតាមខ្ញុំមើលព័ត៌មានទៅលោកហ៊ុនសែននឹងគាត់នៅប្រើប្រាស់អាថ្ងៃ7មករានឹងបាន40ឆ្នាំមួយហើយគាត់ធ្វើនយោបាយដើម្បីយកតែមករឿងអា7មករានឹងបានព្រោះដោយសារអីបងប្អូនព្រោះអារឿងខ្មែរយើងនិយាយការពិតខ្មែរយើងវិសាវាគេថា genocide មកអានឹងគឺជាវិសោកនាដកម្មមួយដ៏ធ្ងន់ធ្ងរបំផុតនៅក្នុងប្រវត្តិសាស្ត្រខ្មែរអញ្ចឹងកម្រភ្លេចណាខ្មែរយើងទាំងអស់គ្នាកម្រភ្លេចណា
ណាសូម្បីតែខ្ញុំក៏ធ្លាប់ឆ្លងកាត់ដែរប៉ុន្តែគ្រាន់នៅទូចទៅប៉ុណ្្នឹងអញ្ចឹងហើយបានឥទ្ធិពល recognition នឹងវាចេះនៅមានរហូតដល់40ឆ្នាំនឹងឥទ្ធិពលអញ្ចឹងបានលោកហ៊ុនសែនគាត់អាចយកអាថ្ងៃ7មករានឹងយកមកប្រើរហូតបាន40ឆ្នាំហើយដោយសារសោកនាដកម្មនឹងវាធ្ងន់ធ្ងរពេកបាទបើថាលមមលមមនឹងគេណាมันអាចមានប្រសិទ្ធភាពទៀតទេក៏ប៉ុន្តែទោះយ៉ាងណាក្តីយើងក្នុងនាមជាខ្មែរមិនត្រូវឯណានិយាយការពិតណាមិនត្រូវដឹងគុណយួនដោយបងប្អូនមួយចំនួនគាត់គិតតែថ្ងៃ7មករាយួនមកជួយខ្មែរទេបាទលងងបោះបង់អាគំនិតនឹងចោលទៅមកបើយួនវាពិតជាជួយខ្មែរមែនវាមិនត្រូវធ្វើអាណានិគមលើប្រទេសខ្មែរទេបាទក៏ប៉ុន្តែតាំងពីដើមមកអាសត្វយួននេះវាមិនដែលចង់ចងពៀនមានមេត្រីជាមួយខ្មែរពិតប្រកបទេគឺវាធ្វើអីក៏ដោយដើម្បីចង់បានដីខ្មែរតែប៉ុណ្្នឹងតាំងពីវត្តសាសមកចំនួនស្ដាច់ជ័យយេតថាទី2ឃើញវាលើកកូនស្រីស្ដាច់មួយឯកាមួយស្ដាច់ខ្មែរគឺដើម្បីមានបំណងវាយចាមមានបំណងយកដីខ្មែរតែប៉ុណ្្នឹងវាអត់តាំងប្រវត្តិសាស្ត្រវាយួនវាមិនដែលមានកលែងតាណាមួយដែលវាធ្វើល្អពិតប្រកបសម្រាប់ជាមួយយើងគឺសត្វតល្បិចកលទាំងអស់មកទីតែទឿប៉ែមកមកលោកទីសេងប្រទេសចិនជួយប្រទេសណានោះនឹងទឹកភ្នែកហូរតាមក្បាលជង្គង់ហើយមកបងពិតប្រកបហើយមកអាចិននេះវាមិនគិតរឿងមនុស្សធម៌អីទេយើងមើលតើណែប៉ុណ្ណាបងប្អូនវាជួយឲ្យលោកហ៊ុនសែនរដ្ឋាភិបាលខ្មែរនឹងជួយឲ្យខ្ចីលុយវាអត់ដាក់លក្ខន្តិកៈទេនោះវាឲ្យហ៊ុនសែនចង់បានលុយប្រមាណលានខ្ចីចិនឲ្យវាអត់ដែលមានលក្ខន្តិកៈទេប៉ុន្តែលោកសេរីគេដាក់ណែណែជួយលុយមកប៉ុន្តែក្នុងចំណោក្នុងកញ្ចប់ជួយហ្នឹងគេមានលក្ខខណ្ឌកៈផងគេគេថាឲ្យប្រទេសខ្មែរហ្នឹងដើរតាមលទ្ធិប្រជាធិបតេយ្យត្រឹមត្រូវឲ្យមានពហុបកត្រឹមត្រូវលក្ខនឹងលក្ខអញ្ចឹងមកអញ្ចឹងលោកហ៊ុនសែនគាត់ពិបាកទទួលបើគាត់ទទួលតាមលក្ខន្ឌកៈលោកសេរីដាក់មកគាត់ពិបាករក្សាអំណាចរបស់គាត់អញ្ចឹងគាត់សុខចិត្តទៅខ្ចីចិនព្រោះបំណុលចិនហ្នឹងវាគ្មានលក្ខន្តិកៈមកអញ្ចឹងលោកទីសេនិយាយទៅអាចិនវាអត់មានខ្វល់រឿងអីទេវាឲ្យខ្មែរ វាឲ្យខ្មែរខ្ចីបំណុលដោយសារវាហត់ទឹកសម្លឹងកាកទេបងប្អូនមើលថ្ងៃក្រោយមិនបាច់តអ្នកគណៈបកប្រឆាំងទេគណៈបកប្រជាជនក៏ដូចគ្នាដែរដូចលោកខាន់សវណ្ណឯងថ្ងៃក្រោយហ្នឹងក៏ធ្វើខ្ញុំចិនដែរមិនតែបងប្អូនគណៈបកសង្គ្រោះជាតិនៅប្រទេសខ្មែរទេលោកខាន់សវណ្ណកូនចៅគាត់ធ្វើខ្ញុំចិនដល់ទាំងអស់ហ្នឹងមើលនិយាយឲ្យត្រង់អញ្ចឹងហ្មងមើលហើយបងប្អូនមិនចេះរួមរួមគ្នាទេវល់នៅតែកាប់ស្លាប់គ្នាចងគ្នាជាសត្រូវអាហ្នឹងមិនដឹងទេបងប្អូននៅក្នុងស្រុកខ្មែរខ្ញុំនៅក្រៅប្រទេសខ្ញុំមួយខ្លួនណាខ្ញុំអត់មានខ្ញុំចិនទេខ្ញុំធ្វើខ្ញុំអាមេរិកវិញមើលណាល្អជាងព្រោះខ្ញុំ Cambodian American ហើយខ្ញុំអាមេរិកខ្ញុំជាមានលទ្ធិជាតបតៃគ្មានណាជីជន់ក្បាលខ្ញុំតែបងប្អូននៅស្រុកខ្មែរអស់ពីខ្ញុំយួនទៅខ្ញុំចិន
អស់ពីអាណានិគមយួនឥឡូវចូលអាណានិគមចិនណាបងប្អូនយើងត្រូវតែដឹងខ្មែរយើងអត់មានឯករាជ្យអីពិតប្រាកដទេខ្ញុំនិយាយនេះមិនមែនលៀបពណ៌ទេតែវាអញ្ចឹងមិនលៀបពណ៌អីរដ្ឋាភិបាលឥឡូវទេយើងឃើញតែល្អវាសុខសន្តិភាពនឹងវារូបភាពសុខសន្តិភាពនឹងវាមានប៉ុន្តែសុខសន្តិភាពពិតប្រាកដសេរីភាពពិតប្រាកដនឹងប្រជាជន40 50%គាត់អត់មានទេពួកគាត់អត់មានសិទ្ធិសេរីភាពក្នុងធ្វើការធ្វើនយោបាយក្នុងការជួបជុំគ្នាសិទ្ធិសេរីភាពក្នុងការធ្វើបាតកម្មលក្ខណៈហ្នឹងគាត់អត់មានទេសពថ្ងៃនោះបាទក៏ប៉ុន្តែបើយើងនិយាយរូបភាពសង្គ្រាមវាអត់មានមែនក៏ប៉ុន្តែជាក់ច្បាស់ណាស់គឺសិទ្ធិសេរីភាពនៅក្នុងការបោះឆ្នោតធ្វើបាតកម្មអីវាអត់មានទេលោកសុនចំណុនមកសួស្តីមក America has over 179 satellite more than Russia. Those satellite beam at a certain location. Russia can even compare to America. China has more people but lack technology. ត្រឹមត្រូវចិនវាខ្វះ technology វាលួចពីអាមេរិករហូតហ្នឹងចិនហ្នឹងបាទវាលួចពីអាមេរិក technology ចិនប្រទេសដែលនិយាយការពិតបើចិនហើយនឹងរុស្ស៊ីរួមដៃគ្នាប្រទេសអាមេរិកពិបាកដែរបាទយើងនិយាយការពិតព្រោះរុស្ស៊ីអាវុធយុទ្ធភណ្ឌវាមិនធម្មតាទេបាទកុំមើលស្រាលរុស្ស៊ីអសោះបាទសួស្តីបងចាក់អានបងចែកបញ្ញាពេជ្របាទលោកទីសេងនៅលើលោកនេះគ្មានជនជាតិចិនណាលោកអ៊ីវ៉ាន់ខាតដើមទេបងប្អូនគួរតែយល់ដឹងផងបាទអូខេខ្ញុំអត់អានទេណាពីសំទោសខ្ញុំឃើញខមមិនប៉ុន្តែខ្ញុំអត់អានទេបើឃើញការជេរប្រមាថគ្នាសូមអធិស្ឋានមិនថាទៅលើអ្នកណាអ្នកណាទេបាទអូខេអូខេតាំងខ្ញុំកើតមកមិនដាល់ឃើញជនជាតិចិនលក់អីវ៉ាន់ឲ្យកូនខ្មែរខាតដើមទេបាទខ្ញុំអានរួចហើយបាទឥឡូវខ្ញុំនិយាយការពិតទៅវាភ័យអារឿងចិនមែនបាទអារឿងចិនយើងភ័យមែនអាមេរិកគេដឹងនយោបាយចិនច្បាស់ហើយគេនិយាយច្បាស់ហើយថាចិននឹងវាធ្វើនយោបាយប្រព័ន្ធខ្សែក្រវ៉ាត់ពាណិជ្ជកម្មវានឹងគឺដើម្បីធ្វើអាណានិគមទេព្រោះសម័យឥឡូវគេធ្វើអាណានិគមដោយបំណុលមិនមែនដោយអាវុធដូចពីដើមទេបាទអូខេឥឡូវខ្ញុំមើលព័ត៌មានមានអីផ្លែទៀតទេបាទអឺ
ខ្ញុំថ្ងៃមុននិយាយរួចហើយឥឡូវអីថ្ងៃមុននេះព្រឹកមិញឥឡូវខ្ញុំសុំនិយាយម្ដងទៀតឥឡូវបងប្អូនណានៅស្រុកខ្មែរទៅកំពង់សោមមកបងប្អូននឹងឃើញនាវាចម្បាំងចិន3នៅ3នៅនឹងតាំងពីថ្ងៃពុធហើយរហូតដល់ថ្ងៃសៅរ៍ថ្ងៃសៅរ៍នឹងត្រូវទៅវិញហើយអញ្ចឹងនាវាចម្បាំងចិន3ឥឡូវកំពុងតែនៅកំពុងផែព្រះសីនុមកណាបងប្អូនគណៈបកគាំទ្រគណៈបកសង្គ្រោះជាតិទៅថតដាក់ Facebook ឲ្យបងប្អូនយើងឃើញផងមកណាលោកហ៊ុនសែនគាត់បដិសេធថ្ងៃមុនគាត់ថាថ្ងៃមុខស្រុកខ្មែរអត់មាននាវាចម្បាំងចិនឯណាមកទេកំពង់ផែចិនកំពង់ផែកោះកុងនឹងគ្មានខ្លាយទៅជាកំពង់ផែនាវាចិនទេផ្ទុកដោយនាវាចិននេះបាទឥឡូវយើងឃើញហើយចិនបើកចូល3វាគាត់ឲ្យចូលមកជាបដោះអាសន្នទេប៉ុន្តែថ្ងៃមុខជាអត់រួចទេបងប្អូនដូចខ្ញុំនិយាយថាចិនចង់បានស្អីគឺបាននឹងហើយលើកលែងតែកៅអីលោកហ៊ុនសែនមួយទៅប៉ុណ្្នឹងបាទអាកន្លែងកំពង់សោមកោះកុងនឹងគឺជាទីតាំងមួយដ៏ល្អបំផុតសម្រាប់ចិនខ្ញុំធ្លាប់និយាយរឿងហ្នឹងហើយមកចុះពីចិនមកវាតាមឈូងសមុទ្រពីលើមកក្រោមតាមឈូងសមុទ្រចិនខាងត្បូងវាកាត់យួនមករហូតមកដល់ខ្មែរបើចិនវាបើកនេះវាចម្បាំងក្តីនេះវាពាណិជ្ជកម្មក្តីគាត់ចុះពីលើដល់ក្រោមមកដល់កំពង់សោមយើងបានណាបាទត្រង់មកមកដល់កោះកុងកំពង់សោមហើយចិនវាមានគម្រោងការជីកព្រែកជីកមួយគេហៅថា Thai Canal ជីកកាត់អាចពុយដីថៃបណ្ដោយបងប្អូនកាត់ធ្លាយពីកន្លែងទៅហ្នឹងផុតពីកន្លែងទៅហ្នឹងទៅដល់ឈូងសមុទ្រឥណ្ឌាអញ្ចឹងវាចំណេញចិនជាច្រើនព្រោះនាវាចិនឥឡូវហ្នឹងវាបើកពាណិជ្ជកម្មកោងកោងផុតដីថៃម៉ាឡេស៊ីបានរហូតទៅដល់ឈូងសមុទ្រឥណ្ឌាប៉ុន្តែបើវាផ្ទុកនេះវានៅកន្លែងកំពង់សោមកោះកុងវាជីកព្រៃជីកមួយគេហៅថៃខណែលវាជីកទៅគឺវាលេងបើកកោងទៀតហើយវាសេវថែមវានឹងបានចំណេញពេលវេលាជាច្រើនក្នុងតំណែងដឹកពីចិនទៅឈូងសមុទ្រឥណ្ឌាហ្នឹងគឺវាចំណេញពេលវេលាជាច្រើនអញ្ចឹងកន្លែងទីតាំងកំពង់សោមកោះកុងជាភូមិសាស្ត្រមួយដ៏ល្អជាគេហៅថា stop កន្លែង stop មួយកន្លែងចំណតមួយសម្រាប់ពីចិនមកឈប់ទៅនឹងចេញពីទៅនឹងកាត់ Thai Canal ត្រង់ទៅដល់ឈូងសមុទ្រឥណ្ឌាចេញពីឈូងសមុទ្រឥណ្ឌាទៅដល់អាហ្វ្រិកាចំណេញពេលវេលាចំណេញលុយកាក់ទៀតព្រោះនេះវាប្រើសាំងប្រើប្រេងច្រើនមានអ្នកធ្វើការច្រើនតែពេលវេលាវាវែងទៅបង់តម្លៃអ្នកធ្វើការបង់ប្រេងបង់អីច្រើនណាសាំងប្រេងហ្នឹងអញ្ចឹងបើវាចុះពីកំពង់សោមកាត់ទៅថៃខណែលទៅដល់ឥណ្ឌាទៅដល់អីវាចំណេញច្រើនណាស់បងប្អូនបាទអញ្ចឹងខ្ញុំមិនជឿទេថាថ្ងៃមុខនឹងចិនអត់មានទីតាំងនាវាចម្បាំងនៅកំពង់សោមព្រោះតែមានពាណិជ្ជកម្មត្រូវតែមានការពារបងប្អូនវាដូចកុនចិនពីដើមអ្នករកស៊ីដឹកពូនដឹកមាសយើងមើលកុនកាប់ដាវគេជួលអ្នកគុណនិយមឲ្យដើរទៅតាមនឹងខ្លាចចោលប្លន់អញ្ចឹងដូចគ្នានាវាទំនិញតាមមកវាត្រូវមាន naval base កន្លែងតាណាមួយដើម្បីជួយរក្សាការពារអានាវាទំនិញនឹងខ្លាចលោកពីពួកចោលសមុទ្រប្លន់បាទ
តួយ៉ាងដូចអ្នកមេខ្មែរក្រហមទិញអាវុធមកពីចិនមកសម្លាប់គ្នាឯងបាទដល់អស់លុយសងចិនចិនក៏ចាប់មេពលពតឲ្យបង្ខំចាប់មេពលពតឲ្យបង្ខំខ្មែរធ្វើស្រែដើម្បីសងចិនវិញបាទUS must do same thing with Hun Sen then no more Chinese army អរគុណមកចិនវានិយាយហើយវានឹងពង្រីកដែនសមុទ្រជុំវិញពិភពលោកព្រោះវាជាមហាអំណាចយៈពិភពលោកចិន is a sleeping giant មកចិនគឺយៈមួយដែលវាដេកលក់យូរមកហើយដល់ពេលវាកម្រើកហើយមកមកណាបើចិនពីដើមវាសងំវាសងំយកពឹសទេបងប្អូនពេលដែលអាមេរិកហើយនិងរុស្ស៊ីមានសង្គ្រាមតិចចិនវាសងំយកពឹសបាទតែឥឡូវដល់ពេលចិនវាងើបហើយបងប្អូនអញ្ចឹងឥឡូវនឹងចិនវាអាងហើយវាអាងអាវុធយុទ្ធភណ្ឌវាអាងពួកអាមេរិកប្រហែសបន្តិចបាទអាមេរិកយើងប្រហែសបន្តិចក្រោយពីសង្គ្រាមតែជាជាមួយរុស្ស៊ីទៅយើងមិនសូវបច្ចេញលុយទៅធ្វើអាវុធយុទ្ធភណ្ឌច្រើនប្រមាណទេអាងតែខ្លួនមហាអំណាចអញ្ចឹងអា National Defense Budget នឹងត្រូវកាត់តិចតិចរហូតតែពេលដែលយើងមានសង្គ្រាមតិចជាមួយរុស្ស៊ីចិនវាមកកើនលុយចូលទៅក្នុងប្រព័ន្ធធ្វើអាវុធប្រព័ន្ធការពារជាតិជាច្រើនឥឡូវដល់ពេលវាវេកាប់ហើយបាទដល់ពេលវាភ្ញាក់ឡើងតម្លើងសាច់ដុំឃើញថ្ងៃមុនឆ្នាំមុនឃើញវាបញ្ចេញរូបថតឲ្យឃើញថាវាបង្កើត steel bomber បានទេដល់ពេលគាត់ទៅចិនថតរូបថតហ្នឹងដាក់ពឹបអ្នកព័ត៌មានថតមកចាក់ពឹបពួកណាឋានៈដឹកនាំជាន់ខ្ពស់អាកាំងចាប់ផ្ដើមខឹងចិនភ្លាមហ្មងបាទមិននឹកស្មានថាចិនប្រើបង្កើតអានៀបអានណាយានបំងកាយបានណាបងប្អូនពូវាលួច technology ពីអាកាំងបានហើយនៅមានសម្ភារៈអាវុធជាច្រើនទៀតចិនដែលធ្វើបានណាដូចជា satellite killer សម្រាប់បាញ់កំទេច satellite លើមេឃវាធ្វើបានអស់ហើយណាហើយអាយានយន្តហោះចម្បាំងជាន់ខ្ពស់ចិនធ្វើមិនទាន់បានទេតែវាចិនវាទិញពីរុស្ស៊ីណាវាចាំបាច់ធ្វើឲ្យវាមានលុយវាទិញពីរុស្ស៊ីទៅអានឹងអានេះវាអាយានចម្បាំងអា fighter ដែលលឿនបំផុតណាអាចទប់ទល់ជាមួយ F-35 កាំងបានអញ្ចឹងវាបាច់ចាំបង្កើតទិញទៅពីរុស្ស៊ីហើយវាមានលុយមកឥឡូវចិនកំពុងតែធ្វើ naval carrier ជាច្រើនគ្រឿងទៀតឆ្នាំ2022គេគិតថាចិននឹងបង្កើត naval carrier បានប្រមាណចេញមកអញ្ចឹងចិនឥឡូវវាអាងថាវាខ្លាំងអញ្ចឹងវាមិនសូវខ្លាចអាកាំងប្រមាណទេមកអូខេអរគុណច្រើនដែលបងប្អូនបានមកចូលរួមជាងខ្ញុំសូមបញ្ចប់ធំនេះចាស់បាទកុំឲ្យវាវែងឆ្ងាយអូខេអឺគណៈសរុបសេចក្តីមកវិញគឺថាឥឡូវហ៊ុនសែនគៀបលោកគង់គំឲ្យនឹងឆ្លើយដាក់លោកកឹមសុខាអញ្ចឹងយើងនឹងឃើញហើយ
មិនយូរទេលោកកឹមសុខាគេនឹងហៅគាត់ឡើងសាវនាការឲ្យអត់យូរទេបងប្អូនប្រហែលជាចុងខែនេះឬក៏ដើមខែក្រោយប៉ុណ្ណឹងពួកខែ3ហ្នឹងទៅអស់អាណត្តិហើយបើសិនខែ3ហ្នឹងរកទោសលោកកឹមសុខាអត់ឃើញទេតាមច្បាប់រដ្ឋធម្មនុញ្ញនឹងលោកកឹមសុខានឹងត្រូវដោះលែងមកវិញហើយបើសិនដោះលែងដោយគ្មានទោសអ្វីអ្វីដែលណែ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 ដែលដែលហ៊ុនសែនដែលរដ្ឋាភិបាលខ្មែររំលាយសង្គ្រោះជាតិដាក់ទោស118អ្នកមិនឲ្យធ្វើនយោបាយនឹងត្រូវបានឡើងមកវិញដោយស្វ័យប្រវត្តិអញ្ចឹងរឿងនេះមិនយូរទេគេកាត់ទោសនឹងយើងនឹងឃើញមានសាវនាការយកលោកកម្មសខាឡើងទៅតុលាការបងប្អូនបាទ What do you need? Yeah, take the phone. I'll be up there, okay? I don't want to go upstairs. Okay, wait. Sit down there. Daddy gonna finish soon, okay? No time. Right now. Ba Marik de mon prom luok samphia vyak avut. Au chan chan ting ba Marik prom luok samphia avut au chan chan ting ktik ba tram trâu ba. Rương nung vi chăng. តែចិនវានិយាយការពិតទៅចិនវាទិញ technology ពីអាកាំងច្រើនប៉ុណ្ណឹង technology អីដែរប៉ុន្តែខ្ញុំជឿថាมันមាន technology ខាងអាវុធទេខ្ញុំជឿថាអាមេរិកកាំងអត់លក់ឲ្យចិនទេបើនិយាយការពិតបើលក់តារបស់សម្ភារអាវុធអន់ទេប៉ុន្តែបើសម្ភារអាវុធជាន់ខ្ពស់អាមេរិកអត់លក់ឲ្យទេពួកលក់ឲ្យគូបដបៈខ្លួនឯងអាហ្នឹងដូចយកកបិតឲ្យគូបដបៈនឹងសាឡាត់ខ្លួនឯងអាមេរិកអត់លក់ឲ្យទេអាកប៉ាល់ហោះអារ៉ាប់ទ័រស៊ឺរីហ្វាយឬក៏ស្ទីលបំបើអាមេរិកអត់លក់ឲ្យទេអត់លក់ឲ្យអ្នកណាទាំងអស់អារបស់សំខាន់របស់អាមេរិកមកលក់តាដូច F16 អា F16 ហ្នឹងអាយានកប៉ាល់ហោះចម្បាំងយូរមកហើយហ្នឹង F16 ហ្នឹងអាមេរិកលក់ឲ្យបកសម្ព័ន្ធខ្លួនឯងពួក NATO លក់ឲ្យ F18 ឯងមានលក់ឲ្យប៉ុន្តែដូចថា F22 Raptor ណាពួក Raptor 22ឬក៏ F35 ឯងអាមេរិកអត់លក់ឲ្យណាទាំងអស់ពួកហ្នឹងវាមាន technology ច្រើនអាកម្បាំងច្រើនក្នុងហ្នឹងបើលក់ឲ្យប្រទេសផ្សេងគេយកទៅធ្វើអស់បាទប៉ុន្តែចិនវាទិញបានពីរុស្ស៊ីមិនខ្វល់ព្រោះពីប្រទេសនេះវាប្រឆាំងកងជាមួយអាកាំងតាំងពីដើមអញ្ចឹងវាជាមិត្តគ្នារុស្ស៊ីនិងចិនហ្នឹងអញ្ចឹងរុស្ស៊ីមិនខ្វល់ឲ្យចិនមានលុយលក់ឲ្យឯងណាចិនវាមានលុយវាទិញតែពីរុស្ស៊ីអាកាំងអត់លក់ឲ្យទេអាកប៉ាល់ហោះចម្បាំងជាន់ខ្ពស់ប្រទេសណាក៏អាកាំងមិនលក់ឲ្យដែរបកសម្ព័ន្ធគ្នាវាក៏អាកាំងមិនលក់ឲ្យដែរឲ្យអារបស់ជាន់ខ្ពស់ណាលោកអោយតាកបិចកបុកទេបាទចាំអរគុណច្រើនបងប្អូនបាទចាំជួបគ្នាលើកក្រោយបាទជួបលាអូខេលោកគីនាងដាក់មកមួយទៀតចឹងសូមអនុញ្ញាតមើលមួយទៀតអាមេរិកមិនលក់ឲ្យមានក៏មានអឺរ៉ុបលក់ដែរបច្ចេកទេសដូចអូអត់ដូចគ្នាទេបច្ចេកទេសពួកអឺរ៉ុបនៅអាមេរិកអត់ដូចគ្នាសំតោលោកគីនាងបាទអាមេរិកបច្ចេកទេសវាមិនដូចពួកអឺរ៉ុបទេគាត់តែអឺរ៉ុបពួកដូចសូម្បីយន្តហោះក៏វាមានខុសគ្នាដែរក៏ប៉ុន្តែ technology អាកាំងខ្ពស់ណាស់បាទបើរឿង technology គ្មានអ្នកណាស៊ីពួកអាកាំងបានទេបាទក្នុងកប៉ាល់ហោះចម្បាំងបាទ